มหาเวสันโดเจดอการมัตรีปาประดับดอยเกียรธาเก่าสับเนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะเนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะเนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะยังสัพพญตญาณังรีปราญญาสารปจตาญาณนารัญญาคือพระบาทสรีเวสันโดบวรโพธิสารกาพระองค์ตั้งพระหฤทัยปรารถนาตั้งสัพพญตญาณังในพระปราญญาสารปจตาญาณโนไอให้ไหนเตอพระองค์บริจาปริจบทตั้งปีเจียสำลังเอาจิตเตียนดอเปรียมนิยเมียเนียนางเปรียมกนอมจังเตอไอปลอดปราจาสำนักปริจมาตรีเมียดาดอจิตเตียนปารมาตปารมัยในพระองค์ก็บังการเจียอาจารกรลามหาปรัตปีก็กล่าวรำเพิบยอบยอเรียงรอตดอพรหมโลกนีบ่ปตายการโนจุเปรียมกำนาจไอ้นมบริจกุมาโตยปีพระองค์จงนำวัวให้นมมันดาวเตอดอยนเพลเตอกรุกใส่ดาวดมเมียนพระบาตั้งปีปูปองรอมเชียนเยี่ยมพระบาปมบานเปรียมจูสามานเวบรรดาโมกูเอาอโศกรณาปริจกุมาตังกูปมได้สกอตกลมบาหาไงกระไดกระหายสไรตะเคลียนหาอนาปลอดปราจาเปรียมยดาปมโยประเพียดอมเมียนพระอาราโดยหนึ่งใบสัญใจเจนเจียประปีเพียดอมเมียนตักประเนตโฮสสระสสาวสายตั้งปีพระองค์ตรงพระกุศลทลายปิเลียโมกูไออันนัดอันเนียนมเหเมียรีเนียงก็มาไรกฤษณาคอมโตประสากาให้เมียนมันตัวนังเปรจลีถาบอปัดเนบอไงไอเลยในเมาเยอะหนุบดามอเทวดาพองตั้งหลายถาบอปัดเทวดาตั้งหลายใหญ่เนื้อทัดในเนียประไพรเนกลายประเมยเยอะเมาปิไพรเราเยอะปมเคยหลายให้เนื้อนังรถตามดอยในสนามเจิงในเยิงเมาก็โซไม่อเทวดาตั้งหลายเนื้อโซประเมียนเนื้อประเมยเยิงพองท้ายเยิงตั้งปีในสังอัดตกอัดไพกำใบเนื้อโปรยปหารตัยก็ดอยเยิงตั้งปีไล่รีเทวดาตั้งหลายการนาบบานลือสับตำนวนเปรจกุมาตั้งปีอ่องตรงพระกันไซตโรประวเรจเมียดาเมียนพระบรรทุปรามโดยชนหนูอาเทวดาพอมันอายดำใบนันตบตลเนสำเนานุบานหลายหายสระใดนันเนียธามันเนียเนียเยิงตั้งหลายใหญ่ไอเลยในพระโพธิสัตว์พระองค์เอาเตียนเปรจบทสำลังปีตะเปรียมหายพระองค์จองเอาบานตรัสพระปราญญาสารปจตาเนียนไอประเรจมาตรีสไดตะไพรสไวโรกเมิมเฉอพลายเฉอผองทาบาประเนียงมาดอลปิดไงโรประเรจบทปมโยหลายหายประเนียงนังตัวดังการนาบาประเนียงบานดังหายซอนกราบเลียเตอดอยเนสกไดสนายหาไลกอนังรถเตอตามประเรจบทดมเมียนสำเนาโนรนทดขนงประหารตัยเมียนพระอารากระดาวซาซอมประเนียงนังตรงพระกันไซสังไรดราบลูกไซประจนมันเตลายมลาหายซัมพระโพธิสัตว์นังตรงสงไงสงอยคลอยสาขนองพระอาราแต่มวยพระองค์ไอเอาท้าบอดิชนหายตาศึกใดเชียเยี่ยมอนาไหลก็นังบานเป็นเล็งเตียบานบอดิชนเมียนตะเยิงทัวใบก่อนก็เอาประเนียงมากันอสรามปิดไงบานไหลเตวบดเกิดดิชนหายเติบเมียนมังกรปลาเตวบดตั้งใบอ่างรีเตวบดมืออ่างหนูเอานิมดคลวนจิเรจะใส่อ่างมวยเอานิมดจิกลาถมอ่างมวยเตียนเอานิมดจิกลาน้ำบองเอาตะกราบจำเนื้อตะเตียงเพลจังเอียนตัวใบเนียงองวอลมตมสมเพลโดยมาได้กระไดก็กลมอาบาเพลไอเนียงเตบานเลยหายเมลวิเลียวิกาบาประอัตตบันเทียบเหียบนังอสดองกดหายสันซ้ำเนี่ยตั้งหลายบาเพลไอประเนียงสดายเมามวยซาดเอาระเวียงเมื่อไกลสัตว์มรักเปียลจงกระนองไอหน้ามวยนึงเมาเปียเทียเบียดเบียนประเนียงหนูก็เอากำจัดจันไอไงหายเนี่ยตั้งหลายก็ใบวิเพียรสาประเนียงก็ใบเฟยประหายแล้วก็แต่เมียนสัตว์สหายไอหน้ามวยวิเมาเปียเทียเบียดเบียนประเนียงมัตรีเอาใส่ประจนเตอกานาประเวสันดอบวริอิไซประองเจียบสกได้หายซ้อมนังตรงพระกันไซสาวสระอัลลอฮ์ไหลประมัตรีแกมหาไซจุสตรีเมียนสมาร์ใดตายนันเฟอร์วัดปรนิบาตสับไงซ้อมนังตรงพระสงไรขนองพระอาราอนาเปรจบตราบตรีกบมยลประเพศซ้ำนังเนเรนจะตกคลายสาอนาธากมเปรียตามีองไอตายนังตรงพระสำนาโนปมได้ได้ไหลรีกได้ปราธนาปราญญาสารปจตาเหยียนก็นังรสายระเลียเคลียดไงเตอรีอเยิงเนอสันเตียงอบามานได้นังบานได้ซาพระองค์ก็นังวลอมโพลตะกนองวัดสังสาประการบุยสาวโตนังเบียนดอลเยิงตั้งหลายอบาขนองกำลังไปนี่พระอันเตรียเรียอย่างเดียวทายเยิงเมื่อบำนำปมบันทายมันตอมจุยจำปิเพียรสากสัตว์ตั้งปีพระองค์นุลายมลหายเนตั้งหลายกอมสูบซองอยู่ลาวจอบบูเนียเตยฉาบองต
ตะมัตหังปกาเซนเตาสัทธาหะยังอัตถังริอาทอยนาเนปากระดังมุมตอนประกอบสัทธาริปราศาสดาจาปกาเซนเตาพระองค์ตรงประกาศต่างอัตถังเนอัตเนทอนเนปากระดังอ้อยประกอบหะตรงโซซาจิอาประบาทประเกียรธาดิฉนังบ่ปตายริเตวบทตั้งใบอังกาบบานตะตัวบังกอบเทวดาจะทอมปมอยู่ลายโกมณีมเนียเตอบันดินสัตมรักพองตั้งลายเมียนรจไซจะดาวมาจิจันชายให้อัตมาไอนิมตกายยาจะสัตใบโดยสดายหมอกหายกระเตอกรามสเปียบเตียบจำตะตังเปลือประเนียงสดายเยียงหมอกในไอบ่ปตายริสมดัยประเนียงมัตรีสไรรอดเรจิดาสดายเลียตสไวโรพลาผลกานาประกาศเมียนกาวลาฮัลอาจาเชียนมดขนองพระองเตอประเนียงตรงประจันดาธาเอาอันโยสบันนิมดยบไม่นิอักรอกดันบ่าวได้ชนะกูอันใบโยพลาพอลนเบิ่มเชื่อพองตะการอัสรามบอลปิดไงประเนียงเมียนอังกายยอจำปราบคำเยียงประบาดโรคใบทันซ้อมพลายเฉอเนิมเบิ่มเชื่อมันติดมันตัวดะขนองกันเจอกรอนพญาสัตว์ตั้งใบประอังให้ประเนียงตรงประกันไซมันดาวตรงรมจูลหะโดยจะเมียนพัดไผ่น้องเปรจหารตัยให้จรณีตำปุกระจูปีประหอกันเจอสไลกับพลอร์บดเจงปีประอังสาประเนตคางสดามประกรรมประเนตคางประเนตคางไปรกรรมประเนตคางสดามกำราหมวยซารีเชอไอนาได้อัดพลายก็ควายปลายจะเมียนพลายตุ่มใจเชอไอนาได้เมียนพลายตุ่มใจก็ควายปลายจะอัดพลายไปยองเรียนโนมหาเมก็มีเดดาสตมซับติสาประเนียงประจันดาถาเอาซับไงหนูอันปุ่มได้โยลโดยชนะเตะตุบติขนองไงในนางเมียนไฮดไว้ก็เอาโยลจำไลดอมไหลรวยมวยนางเมียนไฮดเพชรอันตรายดอกลวนอันหรือโกนอันถึงปีหรือมวยนางเมียนดอกประบาดใส่เวอร์สันดอเจียมอมจาอันประเนียงตรงแปรดำไรได้ชนะหายเติบตรงแปรกันใส่ไปเรียบทางเอาอันอาจารย์จำไลเอาไว้เมียระบายจนิกกระโจระบดไปได้ในข้างสดามอันก็กำลังยักดามเชิญนาได้ทลอบเมียนพลายเชียเป็นลักก็ปลายไฟจะอัดพลายวิ่งไออากาศก็เงินอัพติสาให้ประเนียงตรงแปรกันใส่มันดาวประเนตโกยคนเมื่อตะแปรอัตตรงประจันดาธาเอาโซริยาโกรซิลเราเวลต้นเตียบตะหายนิมัดก็การเมียนประกาศบาริชนะอันกำเนิดอยู่หลายตลอดปิดไงมันติดบานไปรอหายขนองปริจหารไตในประเนียงไตนึงตรงบรมกัดสัญจังรูปังตึกสัตตั้งใบประอังประเนียงตรงประกำพลายก่อนใส่มาเพลียงเยียงประบาดบรรดาประเนตไตนึงตรงเชียงเมียงเมื่อได้เนื้อเปลือกดำนาลุกดาวเตยจรจังเอียดสลับเตเปอร์เปียประเทศนสัตตั้งใบกราบเมากราบโยกเซรไซประชมกันประเนียงให้กระหึ่มกำเรียมดำเมียนซับโตกเตียยัวตั้งประตปีปิมกูเอาอโศประเนยสำนักประเนียงมัตรีสัตรีก็ตรงเพียพัดเพียงสลางกลางต่อสลดลดจังกองโจจังดำรังประสมาใดสำนักสัตรีประเนียงเลือประหอตั้งปีประนอมให้เมียนประบรรทุองวอลมธาบ่อปัดเนดอเจียตะโกริมรักประสาไรเนื้อห้องเมียนรัตอานเพียบไกลเลงรักสัตจัตบาตั้งลายเนียบนมกรีวังกดเนื้อไตเมียนเมตาดอยเยิงรีประบารีบาวสไรเวสันดอบบริจตะโกโจมสร้างประพนุบุจตบะเมียนแต่ขยมจะเสมเนอประเนบันสับไงไอ้เล่านี้โจวิเลียวิกานังซอยพลาหาอังขยมนังยบดุนังน้อมเติร์ดไฟประอังเนียบรมสลาก็สมอมจัตั้งลายเนเมตาเลิกเพลยอังขยมเติร์ไอดอกาไอเล่านี้ไอยองรีสัตตั้งใบกานาบรรลือประสาวันในประเนียงอวประมาณกระไดมันไอตั้งใบนังบ่าวเพลยไอหลายให้รังเฟือเจียกำเรียมโนมาเหเมียไกลเปยรีประเนียงมัตรีโยสัตแต่งใบกำเรียมได้ชนะหายกำเมียนประอังโนยอรันทรมลเมอเพลยกิจรถนังกิจรถจิเจนปุ่มบานหลายให้ประเนียงตรงแปรกันไซกึดไกลมารักตั้งใบเบียดเบียนเอ็กซันไซประจันเมียซัมเบรจสวาไม่เนอเบรจบอดตั้งปีนังกำเปรียเตอประเนียงตรงแปรกันไซเปรียบท่าเอาอมจากขยมหายจับดังกำปีตั้งกำปีขยมบานเมาเจียปเตะปริจาติกาบำราพระองค์กากงเฮนโกนีหายอมจากเรนไตตรงประเมตาอังขยมมัตรีมันอ้อยอันอัคณะจัดนายลุเจนจาริกสมบัติตั้งบุญพระองค์มากงนเนียบนมกรีวังกดนี่อังขยมไตนึกสไวโรคพลายเชอบำราแต่สับไงอัดใบเมียนไผ่อัดกึดไกลสัตว์มรักบะไซเอนามวยนเมาเบียดเบียนหนุลายอมจากขยมหายไอเลยนี่ขยมอมจากเมียนไผ่นังบริจมรักตั้งใบมกคำเคียงหมอกแข็งแรงเพลินเตอร์ปุ่มรวยหลายท่าบ้าเอามาจากเชียบตะขยมเมียนไผ่หายซ้ำสดัดนังหมอกองวอริมรักตั้งใบขยมบานตะโยโกนขยมตั้งปีมันเตลายเอามาจากขยมหายบ้ากิดนังขยมหายนนาลายนังปฏิบัติเอามาจากขยมหายเวลียธมาในหายพระองค์เรนซอยพลาหาตระอานบทตั้งปี
កូនសំឡាញ់ទាំងពីរហើយថ្ងៃល្ងាចត្រជាក់អាត្មានេះហើយអ្នកតែងនឹងបណ្ដាគ្នាមកលេងឲ្យក្រៅចាំមើលភ្លើងម្ដាយបើបានឃើញជាក់ជាម្ដាយហើយសឹងរត់ពីចម្ងាយប្រញាំងប្រជែងប្រគិប្រគៀងមកទទួលម្ដាយសពថ្ងៃកូនសំឡាញ់ទាំងគូហើយការបើម្ដាយបានយល់ស្ងួនសំឡាញ់រត់ប្រដេញគ្នាមកកាន់ម្ដាយរីຕົកផងទាំងឡាយក៏រសាយរលាយបាត់អស់ទោះសេចក្តីនឿយព្រួយក្តៅក្រហាយនឿយហត់ក៏បាត់ទៅឯងហើយម្ដាយមនីមនីដាក់អំរែកចេញពីស្មាដៃស្រវាអោមអ្នកទាំងពីររីនាងស្រីក្រស្នាកូនពៅពងាតែនឹងស្រវាអោមម្ដាយស្ដីនិយាយតាមដោយភាសាជាក្មេងហើយសូមដោះបៅរីចៅជលីកូនប្រុសពិសីរែងតែងនឹងស្រដីនិយាយនឹងម្ដាយហើយប្រវារោផ្លែឈើឯណាទុំល្អហើយបរិភពបំភ្លៀងដៃមកខាងមកអួតមកអបអូនកូនហើយឥឡូវនេះសំអ្នកចេញមកមើលផ្លូវម្ដាយដឹងហើយបើយល់បាត់ពុនវេលាការពុំឃើញម្ដាយឡើយសំអ្នកនឹងស្រ័យយំនាំគ្នាចូលទៅកាន់ព្រះអាស្រមរបស់បរមសាលានិងអង្វរព្រះវររាជបិតាថាអ្នកម្ដាយខ្ញុំបាត់ពុនវេលាការសូមព្រះវររាជបិតានឹងមកបាក់ប្រឡឹងបំបោសផាត់ផង់ទលីហើយលួងលោមឲ្យបរិភោគនៅផ្លែឈើមើមឈើអំបាដែលសំណល់សល់នៅនោះឡើយអ្នកក៏នៅតែយំចិត្តទុកសឹកសូរារអ៊ូក្នុងអរាលុះត្រាតែនឿយហើយផ្ទុំលក់ទៅអងថាតយោទេវបុត្តារីទេវបុត្រ3អង្គដែលនិមិត្តអាត្មាជាសត្វទាំង3ការបកុនមើលពេលវេលាដឹងថាឥឡូវនេះជាវេលាសំគួរនឹងបើកឲ្យព្រះនាងហើយទើបនាំគ្នាក្រោកដោះឡើងគេជិះចេញពីផ្លូវនោះទៅតមត្តហੰបកាសេនតោសតហាហរិអាថយណាពុំតនប្រកនបាត់ព្រះបល័យណាពុំតនចែងច្បាស់លោកព្រះបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលសោតសាជាបាប្រគាថាទាំងឡាយដូច្នេះភេកវេមនីសង្ឃដ៏ត្រង់នៅសិលសមាធិបញ្ញារីទេវបុត្រទាំង3អង្គដែលត្រង់និមិត្តជាសត្វទាំង3កាលណាបបានស្ដាប់ព្រះសវន័យព្រះនាងមត្ទីមានព្រះបន្ទូលវសុំផ្លូវជាច្រើនដងច្រើនគ្រាឲ្យដល់វេលាវិការផងឯថ្ងៃដែលព្រះបរមពុរិស័ទឲ្យទានព្រះរាជកុមារនោះជាថ្ងៃពេញបរមីឧបោសថចូលជាព្រះអាទិត្យអស្ដងគត់ផុតរស្មីទៅហើយព្រះច័ន្ទរាំងសីក៏រឿងរះស្រឡះពពកមកពីបោពាទិសដ៏មានអស់ពពួកតារាហែហោមចោមរោមជាបរិវារយល់ការសំគួរនឹងបើកមាគីឲ្យព្រះនាងទៅនាំគ្នាជិះចេញទៅកាន់ឋានវិមានអាត្មាទីតីវិញអងហើយដល់ការនោះព្រះនាងមត្រីក្សត្រីប្រសើរព្រះនាងយល់សត្វទាំង3អន្តរធានបាត់ទៅហើយព្រះនាងត្រីអមនីមនីប្រវាចាប់បានដងរែកដាក់លើព្រះអង្គសាព្រះនាងលីលាដោយពន្លឺព្រះច័ន្ទលោកព្រះនាងយាងទៅដល់ឋានចក្រមយល់ស្ងាត់ជ្រងំក្រៃពេកផ្លែកនៅសពថ្ងៃព្រះនាងក៏អូលអាក់ក្នុងព្រះハរតីត្រង់ព្រះកន្សែងថាទីនេះហើយកូនស្ងួនសម្លាញ់ម្ដាយទាំងពីរតែងនៅលេងទលីដីឈរចាំមើលភ្លើងម្ដាយមកពីព្រៃបើឃើញម្ដាយមកពីចម្ងាយក៏មនីមនីទៅទទួលម្ដាយបីដោយកូនគោរោគមេវាពំនោសោតបីដោយកូនហងនៅលើភក់រងចាំផ្លូវមេវាកូនពំងាម្ដាយហើយអ្នកទាំងពីរតែងមកឈរចាំទទួលម្ដាយនៅចិត្តព្រះអាស្រមសពថ្ងៃមកម្ដាយធ្លាប់ឃើញកូនស្ងួនទាំងពីរមកទទួលមានអាការរីករាយសបាយចិត្តរត់រលះរលាំងនៅជុំវិញខ្លួនម្ដាយបីដោយមរឹករត់ឆ្លេឆ្លានៅជុំវិញមេវាមកថ្ងៃនេះម្ដាយមិនបានឃើញបាចលីនៅមេក្រស្នាកូនស្ងួនទាំងគូរបស់ម្ដាយហើយម្ដាយនេះលះបង់កូនទាំងពីរចេញទៅស្វែងរកអាហារឧបមាបីដោយមេប៉ប៉េឬមេមរឹកឬក៏មេបាសីលះបង់កូនខ្ចីឲ្យនៅក្នុងសម្បុកពំនោសោតបីដោយមេសឹងដែលមានចិត្តអន្ទះអន្ទែងចេញទៅស្វែងរកអាហារលះបង់កូនតូចហើយខ្លួនឯងជិះទៅរកស៊ីនេះហើយជាស្នាមជើងនៃកូនទាំងពីររត់លេងបំផ្លែងគ្នាមានស្នាមប្រកាសដូចជាស្នាមសត្វហេតុថៃឡឹងនៅក្នុងច្រកភ្នំក្នុងរដូវភ្លៀវនេះជាគំនោខ្សាច់អ្នកទាំងពីរយ៉ាងជួនមកពួនលេងរយរាយនៅចិត្តព្រះអាស្រមថ្ងៃនេះម្ដាយមិនបានឃើញមិនបានរីករាយសប្បាយចិត្តបិទបាត់មុខអ្នកទាំងពីរទៅសពថ្ងៃមកនោះកូនស្ងួនទាំងគូតោកជាប្រឡាក់ដីខ្សាច់នឹងផង់ទលីដីគ្រាន់តែក្រឡេកឃើញម្ដាយមកពីព្រៃក៏រត់មកទទួលមនីមនីថ្ងៃនេះម្ដាយស្រងេះស្រងោខ្លោចចិត្តបិទបាត់មកកូនទាំងពីរបានមកកូនទាំងគូទៅសពថ្ងៃមកកូនស្ងួនតែចាំទទួលម្ដាយដែលត្រឡប់មកពីព្រៃឆ្ងាយថ្ងៃនេះម្ដាយមិនបានឃើញមុខជាលីមេក្រស្នាកូនទាំងពីរឡើយសពថ្ងៃមកកូនស្ងួនតែចាំផ្លូវម្ដាយបីដោយកូនពពេឬកូនបរឹកដែលងើបរកមេវាថ្ងៃនេះម្ដាយមិនបានឃើញមកកូនទាំងពីរឡើយនេះណែផ្លែផ្លូវភ្នំសម្បល់ដូចមាសកូនស្ងួនម្ដាយធ្លាប់បីលេងម្ដាយក៏មកធ្លាក់ខ្ចាត់ខ្ចាយនៅទីនេះដោះម្ដាយទាំងគូពោពេញទៅដើរទៅដោះដើមត្រង់ម្ដាយស្ទើរប្រេះធ្លាយណាស់ហើយនឹងមកប្រទីងប្រតងជាសម្ពុតម្ដាយអ្នកណាហើយនឹងមកចាប់បង្អែដោះម្ដាយសំដោះបៅវេលាល្ងាចចូលកូនស្ងួនតែងប្រឡាក់ដីខ្សាច់ស្រមោក
รถមកចាប់ទាញជេរសម្ពន្ធម្ដាយថ្ងៃនេះមិនបានឃើញមកស្ងួនឡើយការពីមុនមកព្រះអាស្រមនេះប្រកាសស្ដែងដោយជាមានដូរតន្ត្រីមហោស្រពថ្ងៃនេះម្ដាយមិនបានឃើញមកកូនកំសត់ទើបប្រកាសដោយអាការវល់នៃប៉ែនប្រមោស្មូនឆ្នាំងឲ្យព្រះអាស្រមបនបដីក៏ស្ងប់ស្ងាត់អ្វីម្ល៉េះសំបីសត្វតវ៉ៅនឹងហ្វងសត្វស្លាបក្នុងព្រៃស្ដុកក៏មិនមានយំរងាវរោគ្នាសោះឡើយកូនសម្លាញ់ម្ដាយប្រហែលជាស្លាប់បាត់បង់ទៅហើយដឹងហើយសម្ដេចព្រះនាងមាត្រីត្រង់ព្រះកន្សែងពលាបសោយសោកអមោក្រៃពេកត្រឹកទាំងព្រះចិន្តាថាក្រែងចៅជលីនឹងមេក្រស្នាទៅនៅឯប្រវោរាជបិតាទៅព្រះនាងលីលាទៅកាន់ព្រះអាស្រមបរមសាលាដាក់អំរៃព្រះអង្គស្រាតតឃើញព្រះពោធិសត្វគង់ស្ងៀមមិនមានព្រះវិចារមិនបានឃើញព្រះរាជអរោះព្រះរាជធីតាក្នុងសំណាក់ព្រះមហាសត្វឡើយទៅព្រះនាងលុតចង្គង់លើកំបងអញ្ជលីប្រណំដាក់លើព្រះសេរសាហើយនណ្ដឹងព្រះពោធិសត្វដោយបានប្រកាសថាដូច្នេះបបិទ្ធបរិយស្វាមីអម្ចាស់ខ្ញុំហើយហេតុអ្វីក៏គង់នៅស្ងៀមត្រមងពុំមានព្រះបន្ទូលចិត្តអញខ្ញុំញាប់ញ័រចម្រាប់ដោយក្នុងការយល់សពដោយក្នុងការយប់ដែលបានយល់សពឃើញនិមិត្តអាក្រក់អប្រៃសូម្បីក្អែប្រៃនៅសត្វបាសាបាសីក៏មិនលឺសូរយំរងាវកូនកំសត់របស់អញខ្ញុំប្រហែលជាស្លាប់បាត់បង់ទៅហើយទៅដឹងបបិទ្ធព្រះអាយបុត្រជាអម្ចាស់ឬមួយមរឹកសាហាវយងខ្នងពំនាំកូនអញខ្ញុំយកទៅស៊ីហើយឬមួយមាននរណាមួយនាំចូលទៅក្នុងព្រៃជ្រៅឬនាំចូលទៅក្នុងវាលធំដាច់ស្រយាដឹងហើយឬមួយព្រះអង្គយល់ចៅជលីចេះសម្ដីនិយាយព្រោះស្ដាប់ហើយទ្រង់ចាត់ប្រាឲ្យធ្វើជារាជទូតទៅកាន់សំណាក់ព្រះអាយកោឯចេតដោនគរឬមួយកូនសម្លាញ់គូចូលទៅបន្ទំខាងក្នុងបណ្ណសាលាឬមួយនាំគ្នាដើរទៅលេងក្នុងការបណ្ណសាលាសូមព្រះអង្គទ្រង់ប្រមេតាប្រោះប្រាប់អញខ្ញុំមត្រីបានដឹងផងសោះសង្ស័យសំបីតែសរសៃប្រកេសានឹងប្រហោះព្រះបាទរបស់កូនស្ងួនសម្លាញ់ម្ដាយទាំងពីរក៏មិនប្រកាសឬមួយសัตว์ហត្ថិលឹងសកណៈជាតិទៀតឆាពំនាំយកទៅបរិភោគក្តាអញខ្ញុំសូមទូសួរព្រះអង្គតើនរណាយកកូនខ្ញុំទាំងគូទៅបានទៅសូមបីសម្ដេចព្រះនាងមាទេក្រាបទូលនឹងដឹងសួរប៉ុន្មានក្តីព្រះមហាសត្វនឹងមានព្រះបន្ទូលតបទៅដល់មួយព្រះអនោគ្មានឡើយម្លោះហើយព្រះនាងរែងចតុកត្រួតថែមជាទ្វេព្រាមទើបក្រាបបង្គំទូលសទៅទៀតថាបបិទ្ធព្រះសម្មាទិទេពចុះហេតុអ្វីក៏ព្រះអង្គមិនមានព្រះបន្ទូលនឹងអញខ្ញុំមានតោកំហុសដូចម្ដេចហើយព្រះនាងក្រាបទូលដោយបានប្រកាសថាដូច្នេះថាបបិទ្ធព្រះរាជស្វាមីជាម្ចាស់ហើយរីតុកអញខ្ញុំគ្រានេះរែងធ្ងន់ប៉ុនប្រមាណជាងតុកដែលគេបំបោបងមកនៅក្នុងព្រៃភ្នំនេះទៅទៀតប្របាត់បងខានយល់មកកូនទាំងពីរគឺចៅជលីនិងមេក្រស្នាតែគឺមោះក្រនអធិស្រ័យឯព្រះអង្គពុំមានព្រះបន្ទូលផងនេះជាតុកធ្ងន់ប៉ុនពេកក្រៃហាក់ដូចជាព្រះអង្គយកភ្លើងមកដុតអញខ្ញុំដែលកំពុងមានភ្លើងឆេះស្រាប់ហើយពុំនោះសោតបីដូចត្រង់យកដំបងវាយថែមនៅអញខ្ញុំនៅធ្លាក់មកពីចុងថ្នោតឬបីដូចត្រង់យកព្រួញចាក់ថែមលើដំបៅដូចឈឺផ្សាបេះដូងរបស់អញខ្ញុំនេះញាប់ញ័រចម្រាប់នឹងឈឺក្តៅនឹងឈឺក្តៅផ្សាគូនីបីដូចអ្នកយកកម្មប្រទេសលៀបអសេរពើចាក់តម្រង់ត្រង់លើថ្នោមជំងឺថ្ងៃនេះអញខ្ញុំក្តៅចិត្តខ្លាយផ្សាត្បិតមិនបានឃើញមុខចៅជលីនិងមេក្រស្នាថែមទាំងព្រះអង្គពុំមានព្រះតម្រាស់មានត្រាស់ព្រះវាចានឹងអញខ្ញុំផងនោះຕົកនឹងរងធ្ងន់ក្រៃប្លែងបបិទ្ធព្រះរាជស្វាមីអម្ចាស់ខ្ញុំហើយប្រសិនបើក្នុងយប់នេះត្រង់ព្រមមានពុំត្រង់មានព្រះបន្ទូលប្រាប់ហេតុដល់អញខ្ញុំទេមកជាព្រឹកស្អែកនេះព្រះអង្គនឹងតឃើញអញខ្ញុំខ្សិនខ្សៃជីវិតិនត្រីបាត់បង់ទៅទៀងប្រកាសដងអាថាមហាសត្វតោកានោព្រះមហាសត្វត្រង់ព្រះសន្តាព្រះនាងមតីត្រង់ព្រះកន្សែងថ្លែងព្រះពលិព្រះអង្គមានព្រះハរតីអណិតអនានមហេមាតើបត្រង់ព្រះកន្សែងថាបើអញនៅទៅស្ងៀមដោយឆ្នៃសំព្រះនាងនឹងបែកថ្លើមខ្សែជីវិតប្រកាសពំខានបើដូច្នោះគូអញនិយាយសម្ដីអ្វីឲ្យឈឺចិត្តទៅនឹងស្រាក់ស្រាននឹងស្រាក់ស្រាស្រយាលតុកបាខ្លះមានតែអញធ្វើជាសម្ដីនៅពាក្យប្រចែប្រច័ណ្ឌត្រគោះរឹងរូបប្រឆ្លោះផងទៅឈឺចិនត្រង់ព្រះចន្ទាស្រេចហើយទៅស្ដេចបែបប្រភពមកកាន់ព្រះនាងមតីធ្វើជាត្រង់ឆ្ងាល់មានព្រះបន្ទូលថាអោមត្រីនាងហើយបងអរគុណនាងដែលយកចិត្តឈឺឆ្អាសង្វាតលះបង់ប្រញាតវង្សាលីលាមកនៅបំរើប្រណិប័តតែសពថ្ងៃនាងសោតជាត្រកោកសัตว์ដល់ត្រង់នៅរូបឆោមឡោមពណ៌សម្បុរល្អិតល្អប្របីហៅបញ្ចពិតកល្យាណីជាស្រីឧត្តមសំនៅនរៈលៈគុណទៅមុខមានស្រីសុស្ដីមាត់ព្រំប្រៃការបាស្ដីមកគួរចង់ស្ដាប់ត្រង់នៅរូបល្អចំណាប់គប់ចិត្តអ្នកផងបានយល់ហើយគូឲ្យពិតពិលរមិលមើលថាជាស្ត្រីប្រសើរនាងមត្រីជាអគ្គមហេសីល្បីលឺទូតោប្រកាសពីមុខមុតពីមុនមកបងរ៉ែគិតថា
នាងមានកិរិយាមយាទក្នុងជាតិនេះនឹងបានជាគូសាងសម្ភារបារមីទៅឯកដល់អនាគតកាលទុកចិត្តស្និទ្ធស្នាលបណ្ដែតបណ្ដោយឲ្យត្រអាតាមចិត្តសបាយកំដងជានាងមានឧបាយកលលេបខាយធ្វើឲ្យសបាយភ្លេចស្មារតីមត្រីហើយនរណាឡើយនឹងទៅយល់ក្នុងព្រៃមួយសោតក្នុងព្រៃពុំដែលស្ងាត់សឹងមានមនុស្សម្នាវិជាធោព្រានព្រៃយោគាបចររបស់រស័យមាលចិត្តនៅនាលោកីបំតនលុះមគ្គផលការបញ្យល់រូបនាងមត្រីនេះដើរតែម្នាក់ឯងវានឹងមិនកោតក្រែងនរណាឡើយវានឹងលួងលោមសម្ដីតាមភាសាលោកីប្រពៃណីនោះលុះថ្ងៃល្ងាចទៅជាទៅនាងរកបេះផ្លែឈើបានដាក់ក្នុងជើហើយចេញមកមួយសោរីអស់ផ្លែសារពើផងក៏សឹងមានដេះដាស់ពុំសូវក្រពេកទេហើយមានពុំឆ្ងាយទៀបទៀបនៅឯក៏សឹងមានអាខោទន្លប់នឹងកោគុយស្វាយជ័យអំពៅភ្នៅទាំងឡាយក៏សឹងមានទៀបឋានព្រះអាស្រមគួគិតបារម្ភមកកាន់កូនរវារវាងក្រែងស្រីទឹកក្លៀនបាយក្រែងភ័យអន្តរាយអ្វីមួយកើតមាននឹងបានដឹងបានលឺនេះមិនគិតដូច្នោះឡើយប្រងើយកន្តើយដើរត្រាច់ទៅលេងក្រសាសបាយក្នុងព្រៃឆ្ងាយតបាត់ផ្លែឈើទៀបនៅអាយពុំសូវមានឲ្យជារស់នៅឆ្ងាយនោះវាសបាយផ្លែឈើទាំងឡាយទំនើមតែនឹងក្រសាតាមដោយនៅចំណងចិត្តញៀនយប់អាទិត្យងឹតទៅមកដោយនៅពន្លឺរស្មីប្រច័ណ្ឌហើយមកដណ្ដឹងសួររកូនកូនតានរណាដឹងជាទៅឯណាណែមត្រីហើយធម្មតាស្ត្រីទាំងឡាយទោះមានប្តីមានកូនថាបើមានទៅទីឯណាមួយយូរបន្តិចគេរែងនឹកមកកូនប្តីគេខ្លះមកនេះម្ដងម្ដេចឡើយមត្រីនឹងហើយនឹងតែនឹងអាចូលព្រៃអំពីព្រឹករលះរលាំងភ្លេចភ្លាំងស្មារតីឯកូននឹងប្តីនៅឯក្រោយនាងមិនមានចិត្តនឹកគិតនឹកដល់តិចឡើយទាំងនេះហេតុតែនាងយល់បងនេះបន្តិចចរិយសម្បត្តិប្រត់ពីព្រះញាតិវង្សាសេនាទាហានគ្មានឡើយហើយនឹងនៅក្នុងព្រៃត្រង់ភ្នោះជាតបរស័យនឹងសម្ដីខាងឯអាណាចក្របំបានទៅនាងមត្រីហ៊ានធ្វើដូច្នេះទាំងនេះហេតុតែកម្មបងឯងមានមកពីប្រេងសេចក្តីនេះសម្ដីថាអ្វីបំបានឡើយបបតាយរីព្រះបរមពុរិស័ទចាប់ដើមអំពីប្រសពនឹងព្រះនាងមត្រីសោយរាជសម្បត្តិលោកចាន់មកនៅព្រៃគិរីវង្គតបរពតនេះដែលមានព្រះបន្ទូលអ្វីជាថ្នាក់អបរិជ្ជហរតីព្រះនាងដល់ម្ដងនោះពុំមានឡើយហើយព្រះនាងមត្រីសោនឹងដែលធ្វើអ្វីឲ្យសៅមងឆ្កងនឹងព្រះរាជហរតីនោះគ្មានឡើយព្រះអង្គមានព្រះបន្ទូលត្រាស់បណ្ដុះថាចិត្តលោកីធម្មតានេះហើយប្រយោជន៍នឹងឲ្យព្រះនាងស្រាកស្រានរសាយព្រះសោបុត្រវិយោគប្រប្រាចាពីអរាលុះស្ដេចមានព្រះបន្ទូលនៅប្រការបាននោះហើយទៅស្ដេចធ្វើជាឆ្ងល់អោនព្រះហស្ថដាក់ប្រណេតបែបប្រពន្ធិឲ្យព្រះនាងហើយប្រកុតភ្នែនពេនប្រមាទស្ងៀមនៅរីសម្ដេចព្រះនាងមាត្រីការបំព្រះស្វាមីមានព្រះបន្ទូលដូច្នេះហើយព្រះនាងលុតព្រះចង្គង់លើកំបងអញ្ជលីប្រណម្យអោនព្រះសិរសាចុះទទួលហាក់ក្រនធូក្នុងព្រះអារាមបាតុកអង្គបាតុកស្លោយផ្សាប្រយ៉ាលក្រនអស្យោគព្រះសំណោនោះក្រនរសាយហើយព្រះនាងក្រាបទូលថាបបិទ្ធព្រះស្វាមីអម្ចាស់វិសេសខ្ញុំហើយចាប់ដើមអំពីអញខ្ញុំនៅជាបតិបរិចារិកាបំរើដែលបានធ្វើឲ្យសៅមងឆ្កងនឹងព្រះនេតតោះព្រះរាជហរតីដល់ម្ដងសោះឡាយក៏ហេតុតែកម្មអញខ្ញុំបានធ្វើអំពើគប់បំកប់ពីមុនមកដល់ឥឡូវនេះនាំឲ្យអញខ្ញុំនេះតោះឆ្កងនឹងព្រះរាជហរតីរីតោសានុតោផងទាំងឡាយអញខ្ញុំសូមទទួលទុកលើព្រះសិរសាសូមព្រះអង្គសូមត្រង់ប្រការណាអត់ទោសបានម្ដងមួយសោតអញខ្ញុំបានជាបាត់យូរដល់ម្លេះនេះនាអញខ្ញុំដើរមកពីព្រៃដល់ផ្លូវចង្អៀតស្រាប់តែពើពះប្រទេសនឹងមរឹកទាំង3គឺរាជសីនៅខ្លាធំខ្លានបងមកនៅស្កាត់តតឹងមាគាលឹងរកផ្លូវជិះចេញពំរួតឡើយហើយក្រហមគម្រាមនំមហិមាអញខ្ញុំផិតភ័យណាមកលើកដៃសំពះអង្វរប៉ុន្មានក្តីក៏ពុំជួសចេញឡើយអញខ្ញុំគិតនឹងដល់អម្ចាស់នឹងកូនទាំងពីរត្បិតអញខ្ញុំយកសបិនយកសពយកមិញនេះពុំល្អទៅសំពះអង្វរអស់ទេវតាអរិយរសាព្រៃសូមឲ្យរសាការពារព្រះអង្គនៅកូនទាំងពីរកុំឲ្យមានអន្តរាយឡើយអម្ចាស់ខ្ញុំហើយមិនប៉ុន្តែម្ល៉េះហើយអញខ្ញុំកើតមាននិមិត្តអាក្រក់អស្ចារ្យគឺជ្រនីកទំពួកជ្រួអំពេកដៃកញ្ជើសង្រាយជ្រុះទៅទីតីឈើឯណាមានផ្លែក៏ប្រែខ្វាយជាអត់ផ្លែរីភ្នែកអញខ្ញុំខាងស្ដាំមិញក៏ក្រៅមួយសោតដោយព្រះអង្គមានព្រះបន្ទូលនោះអញខ្ញុំមានអស់ទេវតាក្នុងព្រៃហេមពៀនស័ក្តិសិទ្ធិបញ្ញាណបានដឹងខុសកបអញខ្ញុំមត្រីតែមានស្វាមីភៈមានចិត្តរួមរយៈនឹងព្រះអង្គរៀងមកទោះបីមត្រីជួជាតិក៏សឹងជ្រាបក្នុងព្រះរាជហឫទ័យសូមត្រង់ព្រះបណ្ឌិតបើអញខ្ញុំខុសពិតសូមថ្វាយជីវិតតាម
Sát sắp bề cho hà tây ri anh nhom nè pron ban tam sa chở tới sắp ngày bùm chê nâng trong Prameta prao ắt tô anh nhom mặt tri cái nông kia nè mà đong ong ព្រះមហាក្សត្រដាក់ត្រាស់នឹងព្រះនាងមទ្រីត្រឹមប៉ុណ្ណេះក៏មានព្រះបន្ទូលអ្វីតទៅទៀតរហូតដល់ព្រះអរុណរះឡើងហើយព្រះនាងទ្រង់ព្រះកន្សែងពលៀបមានប្រការផ្សេងថាខ្លួនយើងមិនប្រមាថខំសវាតតាមរកមកប្រណិប័តព្រះរាជស្វាមីនិងកូនគូកំសត់គ្រប់ទិវារត្រីបំដែរឈប់ខានបីដូចសិស្សតាមប្រណិប័តគ្រូអាចារ្យត្រង់ចិត្តដាប្រព្រឹត្តព្រមចារ្យ ត្រាច់ស្វែងរកអាហារគឺមើមឈើនិងផ្លែឈើក្នុងព្រៃមកគត់កងប្រណិប័តរាល់ថ្ងៃអោកូនកំសត់ម្ដាយហើយព្រោះស្រឡាញ់បានទាំងពីរទេតើនេះរមៀតមានសម្បល់ដូចមាសម្ដាយយកមកបុកលំអិតសម្រាប់ងូតទឹកឲ្យបានេះផ្លែផ្លូវទុំសម្បល់រលើបរលងម្ដាយបេះមកឲ្យបាលេងម្ដាយបានស្រាលជ្រើសរើសរកផ្លែឈើទុំជាច្រើនមកទុកបំរុងឲ្យបាលេងនេះ អស់នេះសតតែជាលបាយរបស់កូនសម្លាញ់បបិទ្ធព្រះបរមក្សត្រដ៏ប្រសើរនេះគឺក្រអៅឈូកផ្លែឈូកប្រចាប់ប្រឡាក់នឹងទឹកខ្មុំតែល្មមមានឲ្យជារសសូមព្រះអង្គទ្រង់យូរទ្រង់សែបសោជាមួយនឹងព្រះរាជបុត្រក្នុងការឥឡូវនេះឯងសូមបីព្រះនាងមទ្រីទ្រង់ព្រះកន្សែងសោយជាមិនលឹកដល់ម្លោះក៏ដោយព្រះមហាក្សត្រនឹងមានព្រះបន្ទូលដល់មួយព្រះអស់ផងនោះក៏មានឡាយការព្រះមហាក្សត្រមិនបានត្រាស់ប្រស័យព្រះនាង មានប្រកាយញ័រញប្រាប់ដើរស្វះស្វែងរកព្រះរាជបុត្រដោយពន្លឺព្រះច័ន្ទស្ដេចត្រាច់រត់ក្នុងទីលបែងក្រសាមានដើមចម្ពោះព្រឹកជាដើមដែលព្រះជាកុមារធ្លាប់រត់ក្រសាលេងក៏បំឃើញទៅត្រង់ព្រះកន្សែងពីលៀបរៀបរាប់ដោយនៅបាប្រគាថាទាំងឡាយដូច្នេះក៏ណើចាប់ដើមអំពីថ្ងៃនេះទៅសម្បដាយនៅស្ងាត់លើតែមាត់សัตว์យមនៅពះពេញព្រៃហើយម្ដាយនឹងគិតស្រណោះអល់ឡោះអន្លៃលលងលោកខ្សោយផ្សាក្នុងអរាក្រៀមក្រំម្លេះហើយសម្បដាយ យមសោសង្រៃដរាបលោកទឹកខ្សែជីវិតទៅអងកូនណៃមួយសោតលោកអ្នករត់ទៅលេងសពឋានលបែងតែនឹងនឹកតែនឹងលេងសពថ្ងៃទៅដឹងហើយម្ល៉េះហើយព្រះនាងក៏រត់ទៅទាំងរត្រីរកសពឋានលបែងត្រង់ព្រះកន្សែងហើយស្រែកហៅថាអើកូនបើមានម្ដាយទាំងពីរអ្នកនៅឋានណាចូលមកបើម្ដាយអាយម្ដាយមករកអ្នកម្ដេចឡាយពំលើមាត់ឆ្លើយមកកាន់ម្ដាយអោអស់សំណនរុកគោតូចគោធំច្រឡំនឹងរុកដំរីរុករទេះផងនឹងអស់ផ្កាកម្រងមេលា តែកូនស្ងួនពងៀននាំមកលេងចាំមើលផ្លូវម្ដាយនៅឋានឯនេះកូនណាយម្ដាយយល់ហើយទ្រង់ម្ដាយស្ទើប្រែអោអាត្មានេះហើយតើអ្នកនាំគ្នាទៅលេងឋានឯណាវិញកូនណាយសំអ្នកខ្សែជីវិតទាំងពីរមែនទេដឹងម្ល៉េះហើយព្រះនាងរែងជាត្រង់ព្រះកន្សែងថ្លៃពីលៀបអនិតអនាតខំយាងប្របានរត់រកសពឋានមកគូឲ្យមានមេត្តាប្រណីសម្ដេចព្រះមន្ទីស្ដេចត្រាច់ទៅរកក្នុងរាត្រីតែមួយព្រះអង្គឯងស្រែកហើយក្តែងរកព្រះរាជបុណ្យ ព្រះជាហារតីរន្ធញ័រអស់អន្ត្រីអស់ទាំងសัตว์មរឹកបស័យលើហើយសង្ឃទៅផាត់ភ័យភ្ញាក់ផ្អើលព្រះនាងតតមៀងមើលស្មានតែព្រះជាព្រះរាជបុត្រតែពំយល់ប្រកាសឡាយព្រះនាងត្រឡប់វល់មកកាន់ព្រះបរមពុរិស័នហើយក្រាបតោវិញទៀតថាបបិទ្ធព្រះរាជស្វាមីអម្ចាស់ពិសេសខ្ញុំហើយឥឡូវនេះខ្ញុំរត់កូននៅពីសប្តាហ៍ថ្ងៃគ្រប់អស់ស្ថានលបែងពំយល់ឡើយពំដឹងទៅជាឯណាទោះកាយទោះជាសូមត្រង់បើកមេត្តាបើកប្រហោះបន្ទូលប្រាប់ខ្ញុំម្ចាស់សោះថប់ពេកឡើយ អោអញឲ្យបើបីដូចមេសัตว์អកមានកោតគូឲ្យនៅចាំសបុកហើយអាត្មាឯងទៅស្វែងរកចំណីអាហារប្រយោជន៍នាំមកចិញ្ចឹមកូនមកដល់សបុកហើយរកកូនពំយល់ឡើយហើយជាຕົកសោកម្ដាយកូននោះម្ដេចបាញ់រីអញខ្ញុំកើតຕົកមានឧបមាបីដូចឆ្នាក់ឯងអងព្រះនាងតតប្រណេកឃើញអស់ទាំងរូបសំណុនលបែងរបស់ព្រះរាជបុត្រាបុត្រីនោះហើយទៅមានព្រះបន្ទូលជាបានប្រកាសថាដូច្នេះ អោអស់សំណូនកូនមរឹកតូចរូបទន្សាយរូបសัตว์មៀមនិងរូបសัตว์ឈ្មោះដំក៏មានជាច្រើនដែលកូនស្ងួនសម្លាញ់ម្ដាយធ្លាប់លេងអំពីមុននេះគឺសំណូនរូបហន់គ្រាកងោកដែលមានប្រយកន្ទុយល្អវិចិត្រសត្វតែជាលបែងនៃបាទាំងពីរគប់ចិត្តលេងអំពីមុនឥឡូវម្ដាយបំបានយល់មុខបាទាំងពីរឡើយលោកព្រះនាងរត់សັບកន្លែងពុំឃើញហើយទៅស្ដាយត្រឡប់ទៅកាន់សំណាក់ព្រះមហាក្សត្រជាព្រះរាជស្វាមីទៀតត្រង់តតឃើញ ព្រះអង្គទ្រង់ជប់ប្រភពពុំមានព្រះបន្ទូលដូច្នោះទៅព្រះនាងក្រាបទូលតវ៉ាថាបបិទ្ធព្រះរាជស្វាមីសពថ្ងៃរៀងមកព្រះអង្គកាន់កាប់អូសដងទឹកយកមកតកបង្កាត់ភ្លើងតកក្នុងជើងក្រានថ្ងៃនេះព្រះអង្គអត់ធ្វើអ្វីសោះឡើយបានតែកងសុបសៅជ្រងើកិរិយារបស់ព្រះអង្គនេះមិនជាទីកប់ចិត្តអញខ្ញុំឡើយពីមុនមកព្រះវេស្សន្តររាជស្វាមីនឹងហើយ ជាទីស្រឡាញ់ពេញចិត្តនៃអញខ្ញុំមិនមានអ្នកដតីក្រៃលែងជាងនេះឡើយគ្រាន់តែបានយល់ប្រភពកុផ្លេចសេចក្តីនឿយណាយលំបាកទាំងអស់មកក្នុងថ្ងៃនេះអញខ្ញុំបានយល់ប្រភពព្រះអង្គហើយក៏នៅតែមិនរសាយសេចក្តីសោកព្រោះមិនបានជួបមកកូនទាំងពីរគឺចៅចលីនិងមេក្រស្នាននោះឡើយ
ការសម្ដេចព្រះនាងមាត្រីក្រាបទូលតវ៉ាយ៉ាងនេះហើយសម្ដេចព្រះមហាក្សត្រក៏នៅតែគង់នៅស្ងៀមពុំមានព្រះបន្ទូលដល់មួយព្រះអស់ឡើយម្លោះហើយព្រះនាងរែងជាຕົកធ្ងន់ក្រៃលែងត្រង់សោយសោកសពសួររំជួលអស់អង្គប្រានហាក់ដូចជាមេមន់ដែលត្រូវគេប្រហារព្រះនាងត្រាច់រត់ទៅកាន់កន្លែងមុននោះទៀតហើយវិលមកកាន់សំណាក់ព្រះមហាក្សត្រវិញក្រាបទូលសួរថាបើពិតព្រះសមត្ថទេពក្សត្រថ្លៃប្រសាហើយអញខ្ញុំមិនឃើញកូននោះពីសោះឡើយចុះអ្នកណាយំយកទៅឬមួយស្លាប់ទៅហើយសំបីស្អាតក្អែតព្រៃនិងសត្វបសីផងទាំងឡាយក៏ស្ងាត់ចងំមិនលឺយំរងាវរកគ្នាសោះឡើយកូនរបស់អញខ្ញុំប្រកាសជាស្លាប់ដឹងហើយការព្រះនាងក្រាបទូលសួរយ៉ាងនេះហើយព្រះមហាក្សត្រក៏ពុំមានព្រះបន្ទូលដល់មួយព្រះអស់ឡើយព្រះនាងរែងជាຕົកជាសោកខ្លាយផ្សាខំស្វះស្វែងរកព្រះរាជបុត្រាបុត្រីស្ដេចរត់ទៅកាន់ទីតំបន់នោះនៅយ៉ាងរហ័សរហួនដោយសន្ទុះខ្យល់ដល់3គ្រាមានសក្តីដំណើរថាទីឋានទំពងដែលសម្ដេចព្រះរាជមាត្រីស្ដេចត្រាច់រត់រកព្រះរាជបុត្រក្នុងមួយរាត្រីប៉ុណ្ណេះបើនឹងលាត្រដាងចេញទៅជាចម្ងាយផ្លូវដល់15យោជន៍លុះវេលារាត្រីភ្លឺស្វាងព្រះអរុណរះឡើងហើយសម្ដេចព្រះនាងមាត្រីក៏ស្ដេចត្រឡប់មកកាន់សំណាក់សម្ដេចព្រះមហាក្សត្រវិញស្ដេចឈរត្រង់ព្រះកន្សែងសោយសោកយ៉ាងក្រៃលែងតមតហង្បកាសេនតោសត្ថាហរិអាថយណាពុំតាន់ប្រកាសបទព្រះបាលីណាពុំតាន់ចែកច្បាស់លោកព្រះបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលសូននៅបាប្រគាថាដូច្នេះថាភិក្ខវេមនីភិក្ខុផងទាំងឡាយហើយភិក្ខុហើយមកគួរឲ្យអាសូរប្រណីសម្ដេចព្រះភគវតីព្រះនាងមាត្រីវលៈអគ្គជាយាដ៏មានសិរីសួស្ដីព្រះនាងរត់រកព្រះរាជបុត្រាបុត្រីសស្រៈទាំងយប់រាត្រីរោគសពសូមទ្រពកុំឈើច្រកភ្នំនឹងព្រៃប្រឹក្សាផងពំយល់ឡើយហើយព្រះនាងវិលមកកាន់ព្រះអាស្រមក្រាបទូលព្រះវររាជស្វាមីត្រង់ព្រះកន្សែងសោយសោកព្រះអង្គមានព្រះបន្ទូលដល់មួយព្រះអស់ឡើយហើយព្រះនាងរត់ទៅរកវិញទៀតព្រះនាងរត់ទៅរត់មកជាច្រើនគ្រារីឯអាហារព្រះនាងពុំបានសោយឡើយហើយត្រង់ព្រះកន្សែងនឹងហើយស្រែកហៅដែលមានសូរសៀងសំនៀងនោះឮទូតទៅសពព្រៃប្រក្សាសัตว์ផងឮហើយក៏ផិតភ័យភ្ញាក់ផ្អើលក្រឹកនាងលើសន្ធឹកក៏ត្រង់ឈរស្ដាប់យល់ជាជាសัตว์ហើយព្រះនាងក៏អួលអាក់ក្នុងព្រះអារាមត្រង់ព្រះកន្សែងថាអោមាសម្ដាយអោមាសថ្លៃម្ដាយហើយម្ដាយស្រមៃលើសន្ធឹកគិតតាជាកូនឥឡូវសោះសូនមិនយល់ស្ងួនទុនអស់ទាំងខ្លួនស្ងួនកកូនហើយសមម្ដាយមិនមានជីវិតរស់នៅទេដឹងហើយម្ល៉េះហើយព្រះនាងវិលមកកាន់ព្រះបរមពុរិស័ទវិញព្រះនាងលើកប្រកគុព្រះអរាត្រង់ព្រះកន្សែងថ្លែងព្រះពលៀបដ៏មានប្រសោសៀងខ្សាបសោះអស់ប្រកាយពលទល់តុកវេទនាពុំស្រយាលតាំងពីប្រលប់ពុំបានឈរឈប់លុះដល់ព្រះអាទិត្យឧត្ត័យរស្មីស្វាងបំព្រៀងឡើងហើយមានព្រះអង្គព្រះនាងនោះញ័រចម្ប្រប់នឹងទប់ពុំបានព្រះនាងខំលើកប្រហោះទាំងសងខាងដាក់លើព្រះសិរសីខំតម្រង់ព្រះស្មារតីក្រាមទូលថាបបពិតអម្ចាស់វិសេសខ្ញុំហើយដើមឡើយអញខ្ញុំមាត្រីមានសេចក្តីប្រាថ្នាក្នុងចិត្តគិតថានឹងពិភាក្សា បំរើប្រណិប័តល្អងទូលីប្របាទនៅកូនទាំងពីរដរាបលុះតែអស់ជីវិតឥឡូវនេះកូនទាំងពីរក៏បាត់ទៅហើយអញខ្ញុំខំរត់រោគតាំងពីប្រលប់លុះដល់អាត្មានេះហើយអម្ចាស់ខ្ញុំហើយរីតុកអញខ្ញុំធ្ងន់ពុនប្រមាណទប់បំបានឡើយអញខ្ញុំសូមក្រាបលាអោណាហើយនឹងមកប្រណិប័តអម្ចាស់ឲ្យដូចជាអញខ្ញុំព្រះនាងមានព្រះបន្ទូលតែម្ល៉េះហើយលុះផុតព្រះបន្ទូលក៏ដួលសន្លប់ទៅលើក្រឡាមហាប្រតិពីនៅទីចំពោះព្រះភ័ក្ត្រព្រះបរមពុរិស័ទឯដកានោះឯងងរីព្រះបរមពុរិស័ទព្រះអង្គយល់ព្រះនាងដួលសន្លប់ទៅដូច្នោះហើយព្រះអង្គផុតភ័យក្នុងព្រះរាជហឫទ័យត្រង់ព្រះចិន្តាថាព្រះនាងសៃព្រះចិន្តាមាស្ដេចយ៉ាងចុះមនីពីលើព្រះបរមសាលាត្រង់សាយប្រសោកាថាអោនិចាមត្រីហើយមិនដេចឡើយមកសៃព្រះចិន្តាមាចោលបងតែម្នាក់ឯងនៅកណ្ដាលព្រៃភ្នំនេះនរណាហើយនឹងជួយលើព្រះនាងនឹងជួយលើសពនឹងជួយលើប្រសពនាងមត្រីហើយបកសៃប្រជជននៅនគរនាយទៅរាអស់ប្រញាតទៅវង្សាក្នុងនគរទាំងពីរនឹងមកជួបជុំនឹងមកប្រជុំគ្នាជួយលើប្រសពនាងឥឡូវនេះនៅតែបងម្នាក់ឯងកណ្ដែងកំព្រាសំបងនឹងខ្សែប្រឡាយជីវិតតាមនាងជាប្រកាសមិនទេឡើយលោកព្រះអង្គត្រង់រំសាយព្រះសោកហើយត្រង់ព្រះចិន្តាថាមត្រីខ្សែជីវិតមែនពិតឬដូចម្ដេចត្រូវអញត្រួតមើលបានដឹងពិតប្រកាសសិនទើបស្ដេចដោះឡើងត្រង់យកប្រហោះស្ដាំស្ទាព្រះអរាររបស់ព្រះសាស្ត្រីត្រង់ជ្រាបថាមត្រីនេះគ្រាន់តែសន្លប់ទេទើបស្ដេចយកទឹកមកហើយត្រង់ធ្នមលើកត្រកងព្រះសេរសាដាក់តម្កល់លើព្រះអរាររបស់ព្រះអង្គរីព្រះបរមពុរិស័ទចាប់ដើមតាំងពីព្រះអង្គភ្នោះជាគម្រប់7ខែហើយបំដែរប៉ពព្រះអង្គព្រៀងដល់ម្ដងឡើយទៅតែថ្ងៃនេះព្រះអង្គផុតភ័យរលះរលាំងភ្លេចភ្លាំងព្រះស្មារតីត្រង់ស្រៀបព្រះអូរាក្សត្រីស្នំព្រះសិរសីដាក់លើព្រះអូររត់ហើយត្រង់យកទឹកកណ្ឌីស្រោចស្រង់សម្លាព្រះអង្គព្រះនាមទៅព្រះនាងភ្ញាក់ស្មារតីផឹក
พลักรลักพระอังโตประเนยลประสวามัยหายกรกลพระอังถอยจังตัวดังสู่อัมพีประเจบดตั้งปีถาบ่ปัดประเจสวามัยยมจักชมัยรีประเจบดตราบดไตรระบาพระอังตาเตอเอนาเตอพระบรมโพธิสัตว์เมียนพระบรรทุปราบถามมาตรีเตวิยายรีโกนจึงตั้งปีหนูบองบานเอาเตอจิขยมเปรียมมันเนี่ยปีไงมาสอลรวยเตอหายตะมัดหังปกาเซนตาวสัทธาหะริอาทอยนาปมตอนประกอบบอดพระบาลีนาปมตอนใจจมาลุพระบานตราหายพระองค์เมียนพระบรรทุโสดดาบานเนอประเกียธาโดยชนังการโนประเนียงมติบานสนับพระบรรทุบริจสวามัยหายเติบกราบตูลธาบอปิดพระสมาธิเตปสัตไลประสาไรบาพระองค์ตรงบริจเตียนบริจบดเตเปรียมกาลอันขยมคอมรถโรกนยมยมสาวสระอมยบตเพลิงได้ก่อพระองค์ผมเมียนพระบรรทุอันขยมอัมปีดามสออันขยมปรุยจัดจะตกสันติพระมหาสัตตราตอบท่าประเนียงมัตรีใหญ่ประเนียงมันโตบองเนกโกเมนเปิดแต่คือมุบองกธามัตรีเนเติมเมาปิปรายหายบะเมียนหายเมียนบาจะตกเมาปีเหนียบานังปลายปรับได้เปิดตังปีน้ำบองเนียงรังจะตกทงนไกลเลงตบตบบ้านนังใบดามตรงสลับตือหายเนบองเติบเฟยจิขังเนียงมัตรีใหญ่โจเนียงอันโมตเนียไตรอนังบอตเตียนดาวดองปงปูระบะบองนิอองเตอประเนียงมัตรีกราบตัวฟ้านโมตเนียได้ประเกียธาโดยชนังบ่ปัดพระสมาธิเตปสัตสัตไทยประสาไรอันขยมพระองค์สมนโมตเนียปตเตียนดอมระบาพระองค์อมจายรีโกนอันขยมนี้อันขยมคำไทยรสาตั้งปีเนยขนมกอดับไข่ลูตราตายประสดจิงมาไข่ก็อันขยมจำใบใบไทยรสาพูดตักมันจกบ่ใบกิจกาพองทั้งหลายอันขยมสมทวานโมตเนียนปตเตียนระบาพระองค์สมอายพระองค์บานสำราญประโพติเยียนบานตราประพดมือองสรองสัตว์พองทั้งหลายไอดอานากตกากบใบเคลื่อนไหลให้พระองค์สาวโจเมียนปริจหารติจำรานเนประไปเตะไตรอ๋อนังประไปยปตเตียนเอาจิพยโยเพียบลางตัวองบ่ปัดพระองค์เจียทับใดในประเจียจนพระองค์แต่งเฟือสักใดจำรานดอนสไรเปรียกองเนขนองจำนำมนุษย์ได้ประกอบได้สักใดกำนันสวัสดิ์สวรรค์ก็พระองค์อาจปริจเตียนบตราบตรเอาเตยเตียนเปรียมบานสำไรโดยปรารถนาพระบรมโพธิสัตว์เมียนพระบรรทุถาสาธุมัตรใหญ่เปียเนียงในปิรุไกรเป็นมัตรใหญ่ท่าบองมันตรออนังเตียนหนูมาได้ลายกอนังการเมียนอจาก็กล้าลงเปิงยอบหยัวเตียงกระลามหาประตปีเนียกาบองไอกอนเตยจิเตียนลปีมาสอลมันหนูไอล้มดามโนประเนียงมันตีกราบตัวทลายหายอจาเตียงบานหนูได้ประเนียงบานตอดเคยเจียสไดรุ่งหายเตอประเนียงตรงอนโมตเนียเตียนบารมีในพระมหาสารกราบตัวโสจิบาประเกียธาโดยชนังเนียกาอังขยมตะไซโรพลายเชอขนมเปรยอัมปีปรักมาสลมันหนูโยลจำไลอจาเตียงมหาเมยกอมือมีตูตอมเตียงพนมกอกระเมียนโซซับลอนกอรโป่งตะดอทานสูเตเบโลกันนีเพลบมโตปมจูกาสังดเดดาสังดาจัวันอมจาขยมหายในมันคือเนอนาหลายคือสักใดอจาเตียนบารมีในพระองค์มันเตไลการโนเตียงปุเทวดาตั้งปีกรมทัดเนพนมเนรเตะบอระปอดพร้อมเตียงประอันประพรมสนัดประเจียตปดีประจันประยุมเรียประเวสวรมหาเรียนั่งประปุเทวดาเนียทานตาปตังเมียนประอันเตรียทีเรียเจียติปดีสังเมียนไปเตะสามนอไฟสับซาตการนโมตเนียพร้อมเนียธาบอปัดประเวสดอกสัตไลประสาไรพระองค์บริจาคเตียนให้ดอยประไปไกลเล่งสมเด็จพระเนียงมาตรีกัญญาดตรงและกนาประสาเจียบริจบัตรีดตรงอยู่เมียนบริจหารติสมะสมะไฟอนโมตเนียจมพูปตเตียนบารมีดอมระบพระบรมโพธิสัตว์มหาบรหลอดพร้อมละมมชิมุยเนียดอยเนประกาบานุองมาตรีปะเปียงนัตตังบปตายอาตมาเพียบสำแดงพลายประทอวิสัยเทศนาพระมหาเจดอกกันมาตรีปะตีประบุญในเหมือนดอประดานีเตอเนเกียธาเก้าสับเกียธาเอวังก็จับบอระโบซัมกูดอยเนวิเลียในอายอง